ខ្ញុំបានមិនតិចថ្ងៃនេះខ្ញុំមានបង្ហាញជូនបងប្អូនលេខរៀងទីលេខ1ដល់លេខរៀងទី50បានតម្លៃពិសេសបងប្អូននេះគឺកុំភ្លេចដាក់លេខទូរស័ព្ទនិងទីតាំងបាននេះគឺ F9 Plus បានលក់ឲ្យត្រឹមតែ$255និង270មានកញ្ចប់និង Note 8នេះ Note 9ត្រឹមតែដូចជា430ទេអាសា Grade A តែម្ដងនិង Note 8 235យកកញ្ចប់250លេខរៀងទី3លេខរៀងលេខ4បានតម្លៃត្រឹមតែ256G បានផ្ដល់ជូនឲ្យបងត្រឹមតែ295ទេធានាមកស្អាតកញ្ចប់ជូនបាទ V30 នេះតាម$120និងស្អាត Grade A គឺ130បាទ G8 បាទ$360លេខរៀងទី6 RAM 6 128បាទលេខរៀងទី7 Note 8បានលក់ឲ្យត្រឹមតែ235ទេបាទចំពោះ Note 8 Go នេះស្អាត Grade A ថ្មីបងយកកញ្ចប់$250បាទនឹង Note 9ដែលមានតម្លៃត្រឹមតែបាទ$370មានឆ្នាំងចាក់ឲ្យបងមួយ375និងបងយកកញ្ចប់ស្អាត Grade A 395ទៅនាយជូនមួយខែបាទចំពោះ F9 Plus បាទលក់ឲ្យបងត្រឹមតែ255ទេបាទកុំភ្លេចអញ្ជើញមកមើលនៅម៉ាញេទិកបាទនឹងប្រភេទបាទ Note 8បាទផ្ដល់ជូនតែ235និងស្អាត Grade A លើដៃខ្ញុំនេះគឺ250មានកញ្ចប់ជូនចឹងបងប្អូនចង់បាន235ក៏បាន250សម្រាប់តម្លៃ210 220ក៏មានដែរស្ទើរតែបន្តិចទេគឺតួចំពោះអេក្រង់នៅក្នុងគឺនៅស្អាត Grade A បាទ Adaptive 5G នេះលក់ឲ្យតែ490$ទេបាទកុំភ្លេចអញ្ជើញនៅរូបស្វាន់មកបើមានការធានាជូនបាទមានឆ្នាំងមានសេតមួយសេតវាគឺ510បងយកធម្មតាតែ500ក៏មានតម្លៃលក់ជូនដែរបាទមានឆ្នាំងស្កាក់ skin ស្រមធម្មតាបាទនេះគឺ Q7 បាន100$ស្អាត Grade A តែម្ដង RAM 4 64Gបាទនឹងប្រភេទ RAM 432បាទនេះគឺ F9 បាទ plus 250ទេ110លេខ14នេះបាទលេខ15មក140$ Q9 បងនេះតម្លៃល្អស្អាតតែម្ដងបាទនឹងប្រភេទ model មួយទៀតបាទ V30 120$ទេ Grade B នឹងស្អាត130បាទមានការធានាជូន2ខែបងយកកញ្ចប់តែម្ដងទៅបាទនឹងប្រភេទ Note 9$375ឆ្នាំងសាក់កាសសូមស្គីនមួយសេតនឹងយកការធានាជូន Grade A ថ្មីលើដៃខ្ញុំនេះគឺ$395បានធានាជូនត្រឹមត្រូវបានចំពោះF9 Plus បានលក់ឲ្យត្រឹមតែតម្លៃ255ទេស្ទើរតែបន្តិចទេសម្រាប់បងដែលត្រូវការមានកញ្ចប់ជូន V30 120មកអានេះ$120ទេកោតក្នុងតិចបានលេខ19មកលេខ20បាទ20 F9 Plus លក់ឲ្យបងតា255$ទេនឹងលេខ21បាទ Note 8បានលក់ឲ្យបងតម្លៃពិសេសតែម្ដងត្រឹមតែ230$និង235មានឆ្នាំង3 asset បាទ Note 9 RAM 828 512G បានលក់ឲ្យបងត្រឹមតែ430ទេលើដៃខ្ញុំនេះគឺស្អាត Grade A បាទនឹងលេខ23បាទគឺកក់ហើយលក់ឲ្យបងត្រឹមតែបាទ220និង230មានឆ្នាំង3 asset ឲ្យបាទនឹងលេខ SA9 2018បាទនឹងលេខ24 Note 8 Pro Go ស្អាតនេះបាទ$235យកមកគ្រឿងមកសេត250ទេអត់មានស្ទើរទេបងហើយនឹង A8 Star បាទ$200និង210មានគ្រឿងមកសេតការធានាជូនមួយខែបាទនឹងលេខ26 V បាទ V50 បងឲ្យលក់ឲ្យធូរថ្លៃទេបាទ V50 នេះលក់ឲ្យតែ350ទេនឹងយកឆ្នាំងសាក់មកសេតការធានា360បានលើ10$ support ដល់ 5G បាទនឹង Note 8បាទ Note 9បាទ RAM 512G បានលក់ឲ្យបងធូរថ្លៃទេថ្ងៃនេះតម្លៃត្រឹមតែបាទ430និង410បាទមានតែទូរស័ព្ទធម្មតាមួយបាទនឹងមាន model នេះគឺលក់ G7 160និង170លេខរៀង28
បាទ29នេះ Note 9មក RAM 6 128តា370ទេនឹងឆ្នាំងសាកកាសូមស្គីន375សម្រាប់បងយកស្អាត Grade A មកនៅដៃខ្ញុំនេះបិច Original 309បាទទិញ model នេះប្រយ័ត្នរឿងបិចមែនតើប្រយ័ត្នជួបបិចខ្លាំងខ្លាយនឹង V30 តា120ដុល្លារទេ model នេះធានាជូនបងស្អាតតែម្ដងហើយនឹង V សំទោស V3 មកលេខរៀង30នឹងលេខរៀង31បាទ31នេះគឺមាន370និង309បាទនៅខាងស្វាយនេះអាចស្ទើរបន្តិចតែ370ដុល្លារទេនឹងពណ៌ខ្មៅស្អាត Grade A 390ដុល្លារធានាជូនបងថាមួយ set តែម្ដង model នេះមិនងាយដល់ទេបងអាតម្លៃមានការធានា2ខែបាទមាននៅ magnetic ទេហ៊ានធានា2ខែបាទហាងផ្សេងផ្សេងបានតែមួយសប្ដាហ៍ឬក៏2សប្ដាហ៍ទេបាទនេះ model នេះលក់ឲ្យបងតម្លៃត្រឹមតែបាទ F9 plus តម្លៃនេះគឺធូរថ្លៃទេបងអាលក់តែ255ទេបើសិនជាស្អាតបាទ270ដុល្លារហើយនឹង256 29បាទ V40 240ទេមានមួយ set ជូន250បាទ V50 បាទរបស់អាមេរិកបាទលក់ឲ្យត្រឹមតែ320ដុល្លារទេបាទ model នេះ support 5G ដូចគ្នាបាទតម្លៃពិសេសសម្រាប់ V50 អាមេរិកមួយនេះបាទ A8 2018តា125នឹងស្ទើរបន្តិចស្អាក Grade A បាទលក់ឲ្យ135មានឆាងសាក់មួយ set ជូន F9 plus នៅលើដៃខ្ញុំនេះគឺ25637បាទលក់ឲ្យបងតម្លៃល្អតែម្ដង RAM 6 256លក់ឲ្យតែ295ទេបាទនឹងលេខ Note 9បាទ RAM 8512បាទ38នេះលក់ឲ្យបង410ប៉ុន្តែបើបងយកស្អាតបាទនៅលើដៃខ្ញុំ430ធានាជូនបាទ2ខែនោះមួយខែដូរភ្លាមភ្លាមនិងមួយខែទៀតបាទមើលថែទាំមក check ជូនអត់គិតថ្លៃទេ Note 8បាទលក់ឲ្យបងត្រឹមតែបាទ RAM 6G និង 64G បាទលក់ឲ្យត្រឹមតែ235ទេនឹងបងយកស្អាតបាទ200បាទគេហៅថា250ដុល្លារ Note 9 RAM 6 128អា model ពណ៌គុជពណ៌ silver នេះបាទមិនងាយដល់ទេម្ដងម្ដងទេបាទលក់ឲ្យធូរទេបងអាហ្នឹង395បាទចំពោះ Note 8ដែលស្ទើរក្នុងតិចតិចនេះបាទលក់ឲ្យធូរថ្លៃទេតែ230 220ឯងគឺលក់ជូនភ្លាមភ្លាមមិនឲ្យចាំយូរទេបាទនឹង V30បាទ RAM 464បាទលេខរៀង42 Grade B តែ120ដុល្លារទេយកស្អាត Grade A 13043នេះ A8 2018 125ដុល្លារបាទមានឆាងសាក់អត់យកឆាងសាក់120 S10 មកពណ៌ទឹកពណ៌គេហៅថាពណ៌នេះស្អាតបងអាលក់តា2428ទេមានគ្រឿងអត់យកគ្រឿង420ដុល្លារគេហៅថា RAM 6G 128G បាទ model G7 Plus បាទលក់ឲ្យធូរថ្លៃទេបងអាតម្លៃ190ដុល្លារនិង46បាទ46នេះតា255ទេស្ទើរហូមបន្តិចប៉ុន្តែទូឲ្យស្អាតមានឆ្នាំងមានស្គីនមានស្រោមមួយសេតជូនការធានា2ខែបាទនឹង S10 5G 490ដុល្លារត្រូវការតម្លាលេខតម្លាទីតាំង model នេះចង់យកស្អាតគឺ500ដុល្លារនឹងយកកញ្ចប់ធានា2ខែ510ដុល្លារនឹងលេខប្រភេទ Note 8បាទស្អាត Grade A តែម្ដងលក់ឲ្យត្រឹមតែ235នៅលើដៃខ្ញុំនេះយកការធានាជូនត្រឹមត្រូវឆ្នាំងសាក់ស្រោមស្គីនមួយសេត250ដុល្លារមិនជាថ្លៃទេ250បាទនឹងកោតខ្នង Grade B នេះមក V430 បាទលក់ឲ្យត្រឹមតែ120ទេលេខរៀង49និងលេខរៀង50បង V50 បាទលក់ឲ្យថ្ងៃនេះធូរទេបងតម្លៃតែ350ដុល្លារមានឆាងសាក់កាសូនគិត360កាមេរ៉ាដល់13 support 5G និង S10 បាទ 5G លក់ឲ្យត្រឹមតែ409បាទពណ៌គុជតែម្ដងបងចង់បានស្អាត Grade A គឺ500ដុល្លារនឹងយកឆាងសាក់មានការធានា510
ចំពោះពណ៌គុជនេះលើស10ដុល្លារបាទគឺ500ដុល្លារនិង510ដុល្លារសម្រាប់យកកញ្ចប់520ធានាថាស្អាតដូចថ្មីតែម្ដងបាទនឹងពណ៌ Gold នេះគឺថ្លៃជាងគេបាទលើស10ដុល្លារទៀតហើយគឺ510 520ធម្មតានឹងយកកញ្ចប់ Grade A ស្អាតដូចថ្មីគឺ530ដុល្លារបាទនៅលើដៃខ្ញុំប្រភេទម៉ូដែលនេះគឺកម្រមានណាពណ៌ Gold បាទពណ៌គុជនេះសាមញ្ញធម្មតាសម្រាប់បងប្អូនដែលត្រូវការប្រើថ្លៃថ្នូរ520និង500ដុល្លារធម្មតានិងកញ្ចប់ធម្មតាគឺ510យកទៅទូរស័ព្ទ500ដុល្លារបាទនេះគឺស្អាតតែម្ដងបាទគុជគឺលោតភ្លឺភ្លឺស្អាតស្អាតតម្លៃនេះគឺមិនធម្មតាទេសម្រាប់បងប្អូនដែលជឿជឿបាទនឹងម៉ូដែលមួយនេះបាទលក់ឲ្យត្រឹមតែ490ទេយកធម្មតា500ដុល្លារយកកញ្ចប់ full set គឺ510ដុល្លារខ្ញុំបាទសូមដំណើរការជម្រាបលាបងប្អូនកុំលេចតំណែងមិនតិចដាក់លេខរៀងទីតាំងតំបន់មកខ្ញុំបាទក្រុមការងារនិងជួយយើងតំណែងបងប្អូនវិញបើសិននិយាយយ៉ាងក្នុងការដឹកជញ្ជូនឬក៏ផ្ញើខន្តីអភ័យទោសបាទពីសំណាក់ខ្ញុំបាទជាម្ចាស់ហាងផងអញ្ចឹងសម្រាប់បងប្អូនត្រូវការលេខទូរត្រូវការតម្លៃទូរស័ព្ទណាមួយកុំលេចតាក់ទងមកមិនតិចធានាជូនតម្លៃមានគ្រប់សេរីគ្រប់ម៉ូដែលចោះថោកមែនតើម្ដងជាពិសេសគឺទូបានការធានាដល់តែ2ខែបាទអញ្ចឹងខ្ញុំបាទមិនតិចស្មាតហ្វូនអរគុណសូមជម្រាបលាជួបគ្នានៅវគ្គក្រោយ